អ្នកក្នុង Facebook ព្រមទាំងបងប្អូនជនរួមជាទាំងអស់បងប្អូនបាទថ្ងៃនេះគឺខ្ញុំធ្វើពិធីយ៉ាងថោកបំផុតសម្រាប់កសិករសម្រាប់ពួកខ្ញុំគឺធ្វើចំណីសត្វពិសេសគឺចំណីមាន់អញ្ចឹងខ្ញុំចែកចាយមុខករណីរបស់ហូបនេះដើម្បីឲ្យអស់លោកបងប្អូនបានយកទៅបដិបត្តិគឺទៅធ្វើចំមាន់ឲ្យបានផលប្រយោជន៍គឺមានរូបមន្តដូចតទៅទី1គឺមានដើមចេកបុកប៉ណ្ណឹងដើមចេកប៉ណ្ណឹង60គីឡូបាទដើមចេក60គីឡូហើយកន្ទក់30គីឡូហើយមកអាចកូនហាលស្ងួតបុកម៉ត់4គីឡូចុងអង្ករ2គីឡូចុងអង្ករ2គីឡូអំបិល2ខាំកន្លះដីអិតដីមិនមែនដីខ្សាច់ទេគឺដីអិត1គីឡូស្ករស1គីឡូរបៀបធ្វើគឺខ្ញុំយកស្ករសដីអំបិលចុងកអាចកោលាយចូលគ្នាសិនលាយចូលគ្នាហើយបានខ្ញុំទៅលាយដើមចេកនិងកន្ទក់ឲ្យចូលគ្នាហើយបានយករបស់តូចតូចនេះទៅលាយជុំម្សៅទៀតទុកជាការស្រាច់ពេលដែលស្រាច់ហើយគឺខ្ញុំយកមកដាក់ក្នុងធុងនេះដាក់ក្នុងធុងនេះដាក់ឲ្យជិតពេលដាក់ក្នុងនឹងហើយគឺបិទឲ្យជិតជិតមិនឲ្យខ្យល់ចេញចូលតែម្ដងក្នុងរយៈពេលតិចបំផុត5ថ្ងៃហើយគឺបើកយកទៅឲ្យមាត់ពីរនេះគឺគិតថាបំផុតហើយខ្ញុំហ៊ានធានាថាចំណីដែលខ្ញុំបង្ហាញបងប្អូននេះមានប្រូតេអ៊ីនចាប់ពី25ទៅ30%នេះប្រូតេអ៊ីនអស់នេះអញ្ចឹងបានន័យថាអាចលើកពីចំណីបាយដែលបោះលោកបងប្អូនទិញក្នុងតម្លៃថ្លៃបំផុតហើយអស់នេះគឺថោកទេសម្រាប់កសិករសម្រាប់ពួកខ្ញុំសម្រាប់បងប្អូនដែលមានបំណងចង់ចិញ្ចឹមមាន់ហើយកាត់បន្ថយក្នុងការចំណាយដូច្នេះសូមឲ្យអស់លោកបងប្អូនយកទៅបដិបត្តិយកទៅធ្វើចែកគ្នាដល់គាត់ដោយទៀមមិនយកលុយមិនយកកាក់ទេខ្ញុំក៏ធ្វើខ្លួនឯងដែរអញ្ចឹងសូមអរគុណសូមឲ្យបានជោគជ័យក្នុងការចិញ្ចឹមសត្វអរគុណច្រើនបាទជម្រាបលា